នាងអ្នកនាងគួរតែជប់យំទៅណាយើងប្រញាប់ទៅផ្ទះលោកហុំទៅណាអ្នកនាងណាចាត់ទុកថារឿងថ្ងៃនេះគឺជារឿងមួយដ៏ចង្រៃចុះណាអ្នកនាងថ្មីថ្មីស្រីអង្វរចិត្ត